យុបថ្ងៃពុតិទី30ខែសីហាឆ្នាំ2023ឯកឧត្តមម្ដំស្នេហ៍ឯកយិទ្ធភិរិយអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានក្រមប្រឹក្សាកិលាក្រសួងមហាផ្ទៃបានអញ្ជើញដឹកនាំប្រតិភូនិវត្តមកកាន់មាតុប្រទេសវិញហើយក្រោយបំពេញបេសកកម្មនៅสหរដ្ឋអាមេរិកជាមួយសប្តាហ៍ក្នុងទឹកដីสหរដ្ឋអាមេរិកអានឡងម៉ុកឯកឧត្តមអគ្គលេខាធិការនិយុបថ្ងៃទី19ខែសីហាបានអញ្ជើញទៅទេសនានិងឆ្វេងយល់អំពីកម្មវិធីប្រគួតប្រដាល់កូនក្មេងឯទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោន state ន <mí> ៅតាកូម៉ាដដែលនាថ្ងៃទី22ខែសីហាឯកឧត្តមក៏បានអញ្ជើញទៅធ្វើទេសនកិច្ចសិក្សានាក្លឹបប្រដាល់គុណខ្មែរសោតសੌនមារីសយ៉ាល់អាតដែលមានម្ចាស់ក្លឹបលោកស្រាប់ស្រើយជាអនិច្ចជនផ្នែកខ្មែរអាមេរិកកាំងក្នុងជំនួបនោះឯកឧត្តមអាកាលេខាធិការនឹងលោកប្រធានក្លឹបដែលជាស្ថាបនិកកម្មវិធីប្រដាល់គុណខ្មែរមួយរូបនៅសហរដ្ឋអាមេរិកបានយល់ស្របគ្នាជាគោលការណ៍ដើម្បីរកលទ្ធភាពនឹងការរៀបចំកម្មវិធីប្រដាល់គុណខ្មែររួមគ្នាយ៉ាងហោចមួយឆ្នាំម្ដងនៅសហរ បន្ទាមលើនេះនៅថ្ងៃទី25ខែសីហាឯកឧត្តមឧត្តមសេនីយ៍ឯកយុទ្ធភិរៈអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានក្រមព្រះសាកីឡាក្រសួងមហាផ្ទៃក៏បានអញ្ជើញពិភាក្សាការងារផ្លាស់ប្តូរបទពិសោធន៍ទាក់ទងនឹងបញ្ហាគុណខ្មែរជាមួយនឹងលោកគ្រូអ៊ំរីដែលជាអតីតកីឡាគុណខ្មែរជាងខ្លាំងមួយរូបកាលពីទសវត្សរ៍ឆ្នាំ70នាងក្លឹបប្រដាល់គុណខ្មែរប្រដាល់សេរីឡុងប៊ិច Kickboxing Center ដែលជារបស់លោកគ្រូផ្ទាល់នៅទីក្រុងឡុងប៊ិចរដ្ឋកាលីហ្វ័រញ៉ា គណៈប្រតិភូជុំថាដំណើរចុះទៅកាន់สหរដ្ឋអាមេរិកលើកនេះតបតាមការអញ្ជើញរបស់សមាគម United South <coughs> Asia Culture Association ដែលហៅកថាយូសិកានិងដោយទទួលបានការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីថ្នាក់ដឹកនាំក្រសួងមហាផ្ទៃអាយកឧត្តមអដមសនីឯកយុទ្ធភិរិយអគ្គលេខាធិការនៃអគ្គលេខាធិការក្រមព្រះសាកិ ਲਾ ក្រសួងមហាផ្ទៃបានអញ្ជើញដឹកនាំប្រតិភូចំនួន២រូបទៅចូលរួមទស្សនាកាប្រគតកិ ਲਾ ប្រដាល់គុណខ្មែរក្នុងช่วงយល់ពីការរៀបចំការប្រគតនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ដេត ចាប់ពីថ្ងៃទី17ដល់ថ្ងៃទី28